បាទ នេះអ្នកស្រុកបារាំង បាទ អញ្ជើញមកលេងខ្មែរកោហូម បាទ លោកណែ ថ្ងៃនេះដាច់ភ្លើង ទូរហ្វូនក៏អស់ថ្មទៀត មិនអី បាទ សុំទោស បាទ អញ្ជើញ បាទ អញ្ជើញ អញ្ជើញ បាទ អញ្ជើញចូល បាទ បាទ បានមកដល់ផ្ទះខ្មែរកោហូមហើយ បារាំងហើយ បាទ ហើយមុនតែខលមកឯងនោះ ហ្នឹងហើយ បាទ អញ្ជើញ បាទ ណែ ពេញអានប្រាប់តកូនគាត់ ថ្ងៃនេះដាច់ភ្លើងដាច់ទឹក បាទ បាទ ពេញអានដាក់ជើងមកឲ្យគេដូចជើងមក បាទ ថ្ងៃនេះសុំទោស ដាច់ភ្លើងមួយថ្ងៃ វាស់ល្ងាចម្ល៉េះ ក្តៅសឹងស្រស់ ចេញក្តៅចេញម្រេច ក្តៅចេញម្រេច ក្តៅចេញម្រេច អូ ខ្ញុំប្រាប់ញ៉ែងថាមកដល់ម៉ោង2 ម៉ោង3 ទៅឡើងទៅអាភ្នំកលែន ចេះខ្ញុំដឹងតា បើតាលឺទៅភ្នំកលែនហ្នឹងមិនបាន2 3ទេ បាទ ចេះណា បាទ ដឹងឡើង បាទ ដឹងមុន បាទ បាទ គឺខ្ញុំធ្លាប់ទៅវិនង បាទ អឺហើយម៉ោង2 ម៉ោង3 ខ្ញុំតាមគាត់ទៅ មិនទេ ខ្ញុំដឹង បាទ ដល់អញ្ចឹងខ្ញុំដឹងតែល្ងាច បាទ បាទ ហើយមិនបានដើរថតទេ អត់ទេ បាទ មានបងប្អូនមកពីកាលីហ្វ័រញ៉ា បាទ ម្ល៉េះលោក បានតាមនេះ បាទ អត់អីទេ ទៅដល់ផ្ទះវិញ បាទ ទៅដល់ផ្ទះវិញគេងមើលបណ្ដោយ ហ្នឹងហើយ ហ្នឹងហើយ ជើងអង្គុយ បាទ បាទ សុំទោស ថ្ងៃនេះអត់មានចង្ហាល់ទេ បាទ ក្តៅចេញម្រេចតែហ្មង បាទ មួយខ្ញុំគាត់នៅស្រុកខ្មែរ បាទ ដើរលេងជាមួយ ហ្នឹងហើយ អ្នកនាំផ្លូវ បាទ អ្នកនាំផ្លូវ កាយ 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 បានគាត់នឹងអត់ដឹង អត់ស្គាល់ ហ្នឹងហើយ បាទ អរគុណច្រើនបានដែលមកលេង បាទ អូ អត់ទេណា គាត់ក៏ខ្លាចឯងដាក់ក្នុង អូ អត់ទៅជួយចិត្តកាមេរ៉ា អត់អីទេ តាមមកផ្លេទេ បាទ តាមមកផ្លេទេ ដាក់ក្នុង Facebook បាន ខ្ញុំ share ចូលក្នុងកងខ្ញុំទៅ បាទ ហ្នឹងហើយ បាទ ហ្នឹងហើយ បាទ ចាំអាគេលុយជូន បាទ ជាជនយើងដែល ហ្នឹងហើយ បាទ ឈ្មោះដាក់ក្នុង YouTube បាទ បាទ។